ស្ដីបងប្អូនអ្នកខ្ញុំបងទាំងអស់គ្នាបងតាក្រៃឃើញអ្នកទាំងអស់គ្នាឆ្ងាញ់ណាស់បងខ្ញុំធ្វើប្រមចានទេថ្មីថ្មីបងគ្រឿងសាច់មួនគ្រឿងញួយទាំងអស់ធ្វើនេះមួនជាហែកដាក់បងប្អូនទៅទុយមួនលើតិចតិចឲ្យវាពុះក្រូចក្រូចយកញ៉ាំឆ្ងាញ់តែលើកទៅដាក់ជីងខ្ទឹមបារាំងឲ្យសក់គ្រប់ហើយញ៉ាំបងប្អូនញ៉ាំប្រាក់ទាំងអស់គ្នាអំពងយាយតាជឿនធ្វើញ៉ាំទាំងអស់គ្នាទៅកុំញ៉ាំជាមួយញ៉ាំតែBye bye. ជួបគ្នានៅវីដេអូថ្មី